្ហានិងនឹករលឹកពីទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិកថ្ងៃនេះជាថ្ងៃទី11មីនាឆ្នាំ2019ខ្ញុំសូមផ្ញើជូននៅបទសន្ទនារវាងខ្ញុំនិងលោកឡុងគំលៀងលោកឡុងគំលៀងជាបញ្ញវន្តព្រះពុទ្ធសាសនាជាន់ខ្ពស់នៅប្រទេសកម្ពុជាយើងលោកជាអតីតវិទ្យាធិការពុទ្ធិកសាកលវិទ្យាល័យសេនូរីលោកធ្លាប់បួសរៀនក្នុងភេទព្រះសង្ឃអស់ពេលដ៏យូរ30ឆ្នាំហើយជាគ្រូអភិធម្មនៅប្រទេសយើងថែមទៀតបាទនៅក្នុងសន្ទនាដែលយើងនឹងជម្រាបជូននៅខាងក្រោមនេះគឺស្ដីអំពីស្ថានភាពនៃ consciousness របស់មនុស្សខ្ញុំសូមជម្រាបថាស្ថានភាពពិត4យ៉ាងដែលមនុស្សយើងគ្រប់គ្នាឆ្លងកាត់ហើយបុរាណគេបានបំបែកនិងឆ្លុះបញ្ចាំងឲ្យយើងឃើញស្ថានភាពទី1គឺស្ថានភាពដឹងខ្លួនក្នុងភាសាអង់គ្លេសគេហៅ waking state គឺពេលដែលយើងភ្ញាក់រស់នៅបើកភ្នែកដឹងខ្លួនហ្នឹងគេហៅស្ថានភាពដឹងខ្លួនទី2ស្ថានភាពដេកយល់សប្តិបាទ dreaming state អានឹងនៃហ្នឹងគឺគ្រប់គ្រាន់ហ្នឹងគឺថាពេលដែលយើងដេកយប់យើងយល់សប្តិហ្នឹងអានឹងចូលក្នុងស្ថានភាពទី2ហើយស្ថានភាពទី3គឺជាពេលមួយគេហៅស្ថានភាពដេកលក់ស្កប់ស្កល់ deep sleep គឺក្នុងមួយយប់ដែលយើងចូលដេកហ្នឹងគឺថាវាមានស្ថានភាពពីរយ៉ាងអាមួយយល់សប្តិមួយទៀតដេកលក់ស្កប់ស្កល់បាទគឺអត់ដឹងខ្លួនសោះតែម្ដងហើយស្ថានភាពទី4ដែលក្នុងភាសាសំស្ក្រឹតគេហៅថា Turiya the fourth state គឺជាស្ថានភាពដែលមនុស្សយើងរស់នៅហួសផុតអំពីការដឹងខ្លួនអំពីការដេកយល់សប្តិអំពីការដេកលក់ស្កប់ស្កល់នឹងវាហួសផុតពីនឹងទាំងអស់ហើយជាកន្លែងព្រះនិព្វាននៅក្នុងខ្លួនមនុស្សយើងនេះតែម្ដងហើយកន្លែងនេះគឺថាជាកន្លែងមួយដែលឋិតនៅអាចកំបាំងសម្រាប់មនុស្សជាតិនៅលើផែនដីនឹងហើយជាពិសេសនៅប្រទេសកម្ពុជាយើងគេថាបាននិយាយពាក្យព្រះនិព្វានជាច្រើនប៉ុន្តែមិនបញ្ជាក់ឲ្យបានច្បាស់ដូចនៅក្នុងឯកសារនេះយើងនឹងលើកយកស្ថានភាពទាំង4យ៉ាងនេះមកបកស្រាយពន្យល់សម្រាប់លោកអ្នកស្ដាប់និងទាញយកមេរៀនត្រាស់ដឹងដែលលោកអ្នកពុំធ្លាប់ឬកន្លងមកសូមរីករាយស្ដាប់សំឡេងផ្ទាល់ដូចតទៅបាទជំរាបសួរឲ្យសុខសប្បាយហើយមិនទៅបានសម្រាប់អីសួរបួលហើយថ្ងៃនេះអត់ដែរសួរមកតាំងពីមកបាទអត់ដែរឬកំឡុងពលាំងឯធម្មតាល្អណាស់បាទតែប៉ុណ្្នឹងតែនិយាយចូលចិត្តតែសពអីយ៉ាងនេះវាចឹងស្អាតបាទធម្មជាតិបាទទៅលេងខ្ញុំជាឡាយ Facebook ញ៉ាំបងប្អូនវិញ
បាទញ៉ាំហ្នឹងញ៉ាំឲ្យមកចូលស្រាវជ្រាវហ្នឹងឯងជាសូត្រហ្នឹងបាទតើហេតុណាយើងនេះបាទបាទតែលោកមកតាមធម្មតាវិញកម្លាំងកម្លាំងធម្មតាបាទសាធុសាធុបាទហើយលោកគ្រូខ្ញុំមិនដែរសុខភាពឯងបាទខ្ញុំសុខភាពវាសប្បាយនឹងដែលផ្សព្វផ្សាយសប្បាយនឹងស្រាវជ្រាវទៅបាទដល់ចឹងទៅវាសឹងតែផ្លិចខ្លួនឯងបាទបាទអីលោកគ្រូអុយច្រើនចឹងហើយចាស់ផងជ្រាវផងអត់អីចេះអីបន្តទៅអីអត់អីបាទមិនចេះតែមានបញ្ហាចឹងណាប៉ុន្តែយើងចេះតែតស៊ូទៅព្រោះជីវិតយើងវាដល់ពេលចុងក្រោយយើងគិតឃើញទៅរឿងជួយខ្មែរបាទបងថាឲ្យជួយពិភពលោកប៉ុន្តែខ្ញុំខ្ញុំគិតខ្មែរមុនគេថាឲ្យធ្វើម៉េចទៅដល់ដល់បងប្អូនខ្មែរបាទដូចគ្នាព្រោះយើងសមត្ថភាពខ្ញុំមើលខ្ញុំស្ដាប់សម្ដេចឡានឡាម៉ាទៅដូចថាលោកពិភពលោកតាមពិភពលោកសម្ដេចឡានឡាម៉ាទៅលោកធ្វើច្រើនមើលអាននេះមុននេះលោកទៅមកយូថាមិនស្អីបាទយូនីវើស៊ីធីនៅយូថាស្ទេតយូថាណាបាទលោកនិយាយអបរំពុនសិននៅដែរយូនីវើស៊ីធីគេច្រើនដាក់មនុស្សឆ្នាំដល់ខាងហ្នឹងហើយមានអ្នកត្រាស់ដឹងជំនឿទីនោះផ្សេងផ្សេងច្រើនដែរអីយើងតាមខាងបងប្អូនយើងព្រោះបងប្អូនឈាមជោនោះវាវាសុភាថាគ្នាបានសុខសានអីសោះបាទបាទបានណាតែពេលរៀនលោកគ្រូទៅតិចតិចតិចអីខ្លះមានពេលផ្សាយកសានខ្លះបាទផ្សាយកសានមកខ្ញុំហ្នឹងបានកសានមួយថ្ងៃពុទ្ធតបពេលនេះចាំដែរបាទអរទេខ្ញុំខ្ញុំសង្ឃឹមថាពេលដែលមេរៀនខ្ញុំបាននិយាយចប់គឺថាប្អូនជារ៉ាឌីយ៉ូឲ្យផ្សាយបន្តទៅបាទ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 មានមានអ្នកថាច្រើនពលជាត្រង់តាមានវិស័យគូសម្ដាហើយទៅអរក្នុងរងរវល់ម្ដាយនឹងមានបញ្ហាពុកមានបញ្ហាសុខភាពអីយ៉ាងម៉េចទៅស្ដាប់តាមឡានតាមអីយ៉ាងណាបាទល្អណាវេបសាយលោកគ្រូនឹងស្ដាប់តាមឡានអរម្ដាយឈឺវីដេអូបាទម្ដាយគឺស្ដាប់អីយ៉ាងទៅម្ដាយជាពេលដែលលោកគ្រូមានសាអាវាណេះមិនទៅទៅវាជាការច្រាស់ទៀតបែរនឹងជួយស្រាលឯខ្លះបាទខ្ញុំត្រូវបាទជាឆ្នាំព្យាបាលផ្លូវចិត្តផ្នែកជួយអត្រកាយចាំទៅជាប្រយោជន៍ចាំបាទជួយចិត្តចូលគាត់ទៅបាទចឹងថ្ងៃនេះយើងចាប់ផ្ដើមហ្នឹងណាបាទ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 ថ្ងៃនេះខ្ញុំមានទិសដៅនឹងនិយាយអំពីស្ថានភាព consciousness 4យ៉ាងនោះគឺពេលភ្ញាក់ដឹងខ្លួនពេលដេកយល់សប់ពេលដេកលក់ស្កប់ស្កល់ហើយនឹងមួយទៀតគេថា the fourth state នោះគឺថាស្ថានភាពទុរិយាស្ថានភាពទី4បាទតែមុននឹងអត់ល្អណាស់រឿងទៅត្រង់ណារឿងសកម្មភាពរបស់ពួកគាត់វាជួយបញ្ជាក់វាធ្វើពិសេសទៅម្ដងណាបាទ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 គេថាត
តែមុននឹងចាប់ផ្ដើមខ្ញុំសូមលើកយកពាក្យស្លោកថ្ងៃនេះខ្ញុំតម្រង់សតិតម្រង់ការបកប្រែមួយឲ្យបងស្ដាប់គឺថានិយាយអំពី gratitude គឺមានន័យថានិយាយអំពីកតញ្ញូតាធម៌ហ្នឹង gratitude បាទកតញ្ញូតាធម៌ការដឹងគុណបាទតើមនុស្សនៅក្នុងពិភពលោកគេមានទស្សនៈមិនខ្លះខ្ញុំអានជូនហើយខ្ញុំបកប្រែបាទ The gratitude changes everything មានន័យថាការដឹងគុណហ្នឹងគឺថាបើមានចូលដល់ខ្លួនអ្នកណាហើយវានឹងផ្លាស់ប្ដូរមនុស្សនឹងតែម្ដងបាទទី2 gratitude is a heaven itself បើសិនជា gratitude ឬក៏ការដឹងគុណចូលដល់អ្នកណាម្នាក់ហើយគឺទីនោះជាឋានសួគ៌របស់គេហើយបាទគឺ gratitude នឹងគឺជាឋានសួគ៌តែម្ដង We often takes for granted the everything that most deserve our gratitude គឺថាមនុស្សយើងរស់នៅសប្ដាហ៍នេះរបស់ជាច្រើនដែលយើងគួរតែណាគួរតែថ្លែងអង្គក៏ថ្លែងការដឹងគុណប៉ុន្តែយើងគិតថារបស់អស់ហ្នឹងយើងដើរផុតទៅតែម្ដងយើងអត់បានយកភ្នែកមើលទេបាទតទៀត gratitude makes everything turn into gift ការដឹងគុណនេះនឹងផ្លាស់ប្ដូរអ្វីៗទាំងអស់ឲ្យคลายទៅជារង្វាន់ It is not often not happy people who grateful It is grateful people who are happy គឺថាមិនមែនមនុស្សអ្នកសប្បាយរីករាយអ្នកដែលមានចិត្តសប្បាយរីករាយហើយទៅសំដែងការដឹងគុណនោះទេប៉ុន្តែគឺមនុស្សអ្នកដឹងគុណនេះឯងដែលមានដែលជាជនសប្បាយរីករាយនោះ If you want to find happiness find gratitude បើសិនជាអ្នកចង់រកឃើញនៅសុភមង្គលក្នុងជីវិតចូលអ្នកស្វែងរកការដឹងគុណ It is not joy that make us grateful It is gratitude that make us joyful. មិនមែនជាការសប្បាយរីករាយទេដែលនាំឲ្យយើងដឹងគុណនោះប៉ុន្តែការដឹងគុណទេតើដែលនាំឲ្យយើងទៅជួបនឹងការសប្បាយរីករាយ expect nothing appreciate everything ចូលនេះគំរំពឹងទុកណាគំរំពឹងគិតថាបាននេះបាននោះឡើយតែចូលនេះសំដែងការលើកតម្លៃឲ្យតម្លៃអ្វីអ្វីនៃជំនាញខ្លួនបាទ To speak gratitude is courteous and pleasant ការនិយាយសំដែងនៅកតញ្ញុគឺជាសភាពសុជីវធម៌
គឺជាសភាពនៃជនរីករាយ To enact gratitude is a generous and noble ហើយការសម្ដែងនៅ gratitude នេះការសម្ដែងនៃការដឹងគុណនេះគឺជាលក្ខណៈមួយនៃមនុស្សទូលាយចិត្តទូលាយហើយមនុស្សថ្លៃថ្លូវទៀត But to live gratitude is to touch heaven ប៉ុន្តែការរស់នៅប្រកបទៅដោយការដឹងគុណមានន័យថាមនុស្សនឹងបានទៅជួបឋានសួគ៌នៅក្នុងខ្លួនគេហើយ The gratitudeful heart is a magnet for miracle គឺថាបេះដូងដែលប្រកបទៅដោយការដឹងគុណនេះគឺជាដែលឆក់ស្រូបទាញនៅអច្ឆរិយ miracle បាទ happiness cannot be traveled to own to earn to want or consume happiness is spiritual experience of living every minute with love grace and gratitude សេចក្តីសុភមង្គលរបស់មនុស្សមិនមែនជាការធ្វើដំណើរទៅហើយសម្រាប់តែរកមានរកបានសម្រាប់តែស្លៀកពាក់សម្រាប់តែប្រើប្រាស់របស់នានាសម្រាប់តែคล้ายទៅជាម្ចាស់កម្មសិទ្ធិតាមពិតសុភមង្គលគឺជាការពិសោធន៍របស់មនុស្សយើងរាល់វិនិតីនៃជីវិតរបស់យើងដែលពោពេញទៅដោយសេចក្តីមេត្តាដែលពោពេញទៅដោយការដឹងគុណទៅដោយ grace នឹងគឺថាទៅដោយពររបស់ព្រះនឹងបាទទៅដោយការគោរពស្រឡាញ់ព្រះនឹងឯងបាទgratitude turn what you have into enough ហើយអ្នកដែលមានសេចក្តីដឹងគុណនៅក្នុងខ្លួនហ្នឹងនឹងពេញទៅដោយការគ្រប់គ្រាន់ក្នុងខ្លួនតែម្ដងបាទមានគ្រប់គ្រាន់តែម្ដងដូច្នេះខ្ញុំអានចប់ហើយពីអរនេះអរគុណលោកប្រសំសំលោកប្រអានេះពេល gratitude in the same moment gratitude gratitude G R A T I T U A T I T ខ្ញុំអានដល់ទៀតញាប់ធ្វើយឺត G R A T បាទ I បាទ T U D E បាទបាទបាទ gratitude នឹងគឺជា adjective ដល់gratitude នឹងជានាមណាដល់ grateful ជា adjective grateful បាទ
ខ្ញុំសូមជម្រាបចំណុចមួយទៀតដែលខ្ញុំចង់នាំអ្នកទាំងអស់គ្នាដែលមកស្ដាប់ហ្នឹងគឺថាសេចក្តីសុខសុភមង្គលមេត្តាអត់ព្រំដែនគឺជាធម្មជាតិដែលមាននៅក្នុងខ្លួនយើងហ្នឹងតែម្ដងបាទហើយរបៀបចូលទៅក្នុងធម្មជាតិរបៀបចូលឲ្យជ្រៅទៅប៉ះធម្មជាតិរបស់យើងហ្នឹងគឺមានផ្លូវជាច្រើនប៉ុន្តែនៅក្នុងផ្លូវហ្នឹងទាំងអស់ហ្នឹងមានពាក្យដឹងគុណនឹងឯង gratitude ហ្នឹងបាទពាក្យដឹងគុណហ្នឹងដូចដែលខ្ញុំបានអានជូនអំបញ្ញមិញហ្នឹងគឺថាមានន័យសំខាន់ណាស់សម្រាប់ជីវិតយើងហាក់ដូចជាចំណីដែលយើងត្រូវតែហូបរាល់ថ្ងៃដើម្បីធ្វើឲ្យជីវិតយើងបន្តទៅទៀតកសាសប្រទេសប្រទេសរបស់ពង្រីសេក្រេកន្លែងហ្នឹងឲ្យទៅលាយព្រោះហ្នឹងជាប្រយោជន៍សំខាន់ណាស់ក្នុងការរស់របស់បងប្អូនប្រចាំថ្ងៃហ្នឹងណាខាងតែបាទឲ្យទៅលាយគាត់បានយល់កាន់តែច្បាស់អំពីនឹងវាច្បាស់ហើយអ្នកអ្នកដែលបាត់មានចំណេះដឹងខ្ពស់ខ្ពស់ងាយទទួលណាបាទតែមិនតែអ្នកមានតិចតួចនឹងពិបាកស្ដាប់ចាំបរិយាយទៅលាទៅឲ្យសម្យោចមែនទែនសម្រាប់ការរស់របស់ពួកគាត់បាទពួកគាត់ក៏ចេះដែរចឹងប្រសងឲ្យលោកសំដែងកាត់លោកកាត់ឲ្យបណ្ដាវាដូចជាភាពសមាសម័យពេកកាលណាវាកាត់ទៅញូដូចជាចង់ទៀមទាឲ្យក្នុងអារឿងធំធ្វើកាត់ទៅញូតាមគុណឬក៏បុព្វការីធ្វើគុណមុនអីចឹងទៅរដ្ឋាធ្វើទៅចង់បានប្រយោជន៍ស្អីក្នុងការងាររបស់ខ្លួនដើមគណ្ដែតែសេចក្តីដែលគ្រូមានប្រសាសន៍ទាំងអស់មិញនេះអត់ទេតែធ្វើទៅគឺដើម្បីភាពសប្បាយចិត្តតែម្យ៉ាងភាពជំនាញនៃវិធីនេះឲ្យចូលចិត្តតែម្យ៉ាងណាមិនប្រាថ្នាផលអីទេបើកតញ្ញូរបស់ព្រះសង្ឃលោកស្រុកយើងសម្ដែងរាល់ថ្ងៃនេះគឺទៅរកប្រយោជន៍សរុបប្រយោជន៍ទាំងសងខាងទាំងអ្នកដឹងគុណក៏ចង់ឲ្យតបកាអ្វីហ្នឹងធ្វើឲ្យមកខ្លួនវិញឬតើតបឲ្យមកខ្លួនវិញបាត់ខ្លួនដឹងគុណហើយតបកាអ្វីអ្នកធ្វើមុនហ្នឹងអ្នកខាងដើមហ្នឹងធ្វើទៅប្រាថ្នាផលឲ្យមកក្នុងទង្វើរបស់ខ្លួនវិញទៅក្នុងជាប់អា concept ហ្នឹងក្នុងកម្រិតហ្នឹងណាបាទអត់ទៅលាយស្លាស់ដោយទៅមានប្រសាសន៍ទាំងអស់នេះមានអត់ស្លាស់យ៉ាងណាបាទលោកគ្រូគង្រីចឹងហើយស្លាប់ចាំខ្ញុំចូលរួមជាមួយបាទបាទដោយខ្ញុំបានបញ្ជាក់ជូនចឹងគឺថានៅក្នុងខ្លួនយើងអាធម្មជាតិនៃសេចក្តីបរមសុខសុភមង្គលឬក៏សន្តិភាពឬក៏គេហៅថាសេចក្តីមេត្តាឥតលក្ខខណ្ឌគឺថាមាននៅក្នុងខ្លួនយើងនឹងហើយហើយតើធ្វើម៉េចដើម្បីយើងលូកដៃទៅពណ៌ត្រូវនៅធម្មពលដ៏ល្អនេះបានបាទដើម្បីទៅដល់នឹងគឺថាមានវិធីជាច្រើនដូចជាវិធីសមាធិដូចជាវិធីស្វែងរកធម្មជាតិពិតឬក៏ស្អីជាច្រើនប៉ុន្តែនៅក្នុងនឹងដោយបងកំលៀងថាយើងធ្វើម៉េចឲ្យងាយស្រួលបំផុតងាយស្រួលបំផុតគឺរនឹកធ្វើម៉េចរនឹកការដឹងគុណនឹងឲ្យផុសឡើងនៅក្នុងខ្លួនបាទធ្វើម៉េចរនឹកអាការដឹងគុណនឹងឲ្យផុសឡើងច្រើនឡើងច្រើនឡើងនៅក្នុងខ្លួនតាមពិត
ពាក្យអស់នឹងមាននៅក្នុងខ្លួនយើងប៉ុន្តែយើងមិនបានចាប់អារម្មណ៍ដូចជាថាពេលនេះអ្នកទាំងអស់គ្នាកំពុងតែស្ដាប់ខ្ញុំពេលហ្នឹងគឺថាមានប្រយោជន៍ដល់ខ្លួនហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចនិយាយថាអូសូមសម្ដែងកតញ្ញូចំពោះចំណេះវិជ្ជាត្រាស់ដឹងឃើញនេះគ្រាន់តែថាប៉ុណ្្នឹងគឺថាយើងចូលតិចហ៎ណាពេលដែលអ្នកទាំងអស់គ្នាទៅហូបចំណីបានឆ្ងាញ់ពេលដែលឆ្ងាញ់មកដល់ខ្លួនភ្លាមយើងប្រើពាក្យនឹងភ្លាមអូសូមសម្ដែងការដឹងគុណដល់ចំណីដែលនៅមុខយើងនឹងហើយរហូតដល់យើងនឹកដល់ដឹងគុណដល់អ្នកធ្វើម្ហូបនឹងទៅទៀតឃើញទេកន្លែងហ្នឹងដូចជាស្រុកយើងនេះស្រុកយើងកំពុងទៅរស់ណាស្រុកអាមេរិកបាទអាកលែងការដឹងគុណហ្នឹងវាក្នុងសន្តានចិត្តរបស់ពួកគាត់យើងមើលថាវាមិនច្បាស់ប៉ុន្តែអារូបភាពខាងក្រៅគាត់ថាបាទលើកឲ្យមុនថា thank you ហ្នឹងណានិយាយថាសម្ដែងការដឹងគុណហ្នឹងឯងបាទតាជាអសរហ្នឹងគ្រប់គ្រប់កលែងទាំងតែ store មួយមួយហ្នឹងតែជាពិសេសពួក fast food ដូច McDonald's ដូចជា and then when I say body ដូចជា hamburger king អីចឹងណាបាទតែ thank you ចាក់ច្រកចូលក៏ thank you ច្រកចេញក៏ thank you អាអ្នកទៅរើផ្ទាល់នឹងក៏ thank you អាយើងទៅនឹងក៏ thank you មានតែដឹងគុណបាទដឹងគុណបាទគ្រប់កន្លែងសម្រាប់តែអារបស់វិកខ្ចប់ចំណីអាហាររបស់របរដែលមកពី store ហ្នឹងដាក់នឹងជាប់នឹងរបស់ហ្នឹងទៀតអរគុណដែលបានទៅទិញអីស្អីរបស់គេហ្នឹងអីទៅចាអាសម្ដែងការដឹងគុណហ្នឹងគឺទលាយមកអា thank you ហ្នឹងមហាសាលបណ្ដោយបាទហើយយើងថាស្រុកគេនេះមិនមែនកាន់បដិបត្តិពុទ្ធសាសនាវេរៀនរបស់ព្រះអង្គពុទ្ធជាម្ចាស់ទេគឺកាន់ព្រះផ្សេងប៉ុន្តែអាភាពដឹងគុណវាដូចថាទលាយអត់ដឹងព្រមមានប្រសាសន៍ចឹងពុំថាកំហឹងអីគេខឹងអីទៅតែគេមានអារម្មណ៍មិនល្អដូចពាក្យថា thank you ទៅដាក់ទៅវាទលាយអាបញ្ហាផ្លូវចិត្តរបស់គេកង្វល់របស់គេហ្នឹងណាបាទតែទទួលអាភាពសំភើបថ្មីមួយសុបាយរីករាយសុខមង្គលក្នុងចិត្តថ្មីមួយទៀតហើយបើសិនជាយើងអា thank you ហ្នឹងវាចេញពីមាត់ផងចេញពីបេះដូងផងចង់ថាដឹងគុណគេមានបិទប្រកាសមែនទេវារត់តែធ្វើឲ្យគេហ្នឹងវាសំភើបវាសុបាយក្នុងឋានៈតែជាជួបយើងហ្នឹងឯងអញ្ចឹងអា thank you ហ្នឹងអរគុណអាដឹងគុណហ្នឹងទូស្រុកនេះមានច្បាប់បែបបាទជាតម្រាប់ជាប្រពៃយើងធ្វើថាប្រពៃនេះរបស់គេតែម្ដងអរគុណហ្នឹងហើយដល់ស្រុកយើងវិញទៅយើងវិញសម័យទៅពីដើមដូចគ្រូមានប្រសាមានញ៉ាំចំណីអូចាស់បុរាណហៅថាព្រះមេមានតែបាត់អរគុណអាសើអង្គហ្នឹងបាទបាទល្អណាស់ល្អណាស់ពេលនេះហ្នឹងបាទអរគុណចាស់ពីដើមហ្នឹងគឺហៅព្រះមេហ្នឹងគឺសម្ដៅយកបាយយកស្រូវយកកហ្នឹងគឺចាស់គាត់បង្រៀនមកថាវាមានមកអរគុណខ្ញុំនៅជាមួយសម្ដេចព្រះសង្ឃរាជប្រហែលឆ្នាំហ្នឹងតែប៉ាណាលោកខ្ញាល់លោកខឹងអីណាស់ណាមួយលោកប្រើភាសាមួយថាអាសីពូជមានន័យថាតែសេពោជឹងមានតែមិនដឹងគុណហ្នឹងឯងល្អមែនបានបាទផ្លាញសេចក្តីល្អរបស់គេពូនខ្លួនឯងមានដំណើរបានសុខបានស្រួលបានសบายប៉ុណ្ណឹងដោយសារគុណរបស់គេហើយទៅជាអត់ដឹងគុណគេលោក
លោកជេយើងថាអាសេពូជអាសេពូជហ្នឹងគឺមានន័យថាអត់ដឹងគុណហ្នឹងឯងតែសង្គ្រាមតែសប្ដាហ៍ថ្ងៃហ្នឹងលោកជិតចូលចិត្តប្រើហ្នឹងតែខ្ញាល់ខ្លាំងគឺជេអាសេពូជហ្នឹងឯងតែដឹងយើងកាត់ទៅហើយខ្ញុំប្រឡេកឃើញមួយរឿងទៀតដែរថាមានអ្នកនយោបាយខ្លះមិនចេញឈ្មោះគាត់ទេគាត់បាទចេញសង្គ្រាមថ្មីហ្នឹងថាគាត់អត់ឲ្យប្រើពាក្យអរគុណហ្នឹងគាត់ថាអត់អរគុណនេះព្រោះធ្វើហ្នឹងគាត់ធ្វើហ្នឹងដើម្បីមានតែត្រូវអរគុណគាត់គាត់មានតែអរគុណនេះអញ្ចឹងគាត់មិនប្រើទេពាក្យថាអរគុណឬក៏ថាគុណហ្នឹងគាត់អត់អត់ទេដូចថាសង្គ្រាមមនុស្សអត់ឲ្យស្គាល់គុណហ្នឹងទៅវិញបើយើងនិយាយធម្មតាណាតែថាពិតថាពាក្យអរគុណហ្នឹងវាល្អណាវាមានចម្រើនវាមានតម្លៃដូចគ្រូជាប្រាប់ចឹងហើយតែខ្ញុំមិនអត្ថាធិប្បាយច្រើននេះទុកលោកគ្រូបើបាទពីអហ្នឹងចាំខ្ញុំយកទៅឡាយតាម Facebook ឲ្យវិញបាទចែកគ្រូបាទបាទអឺការអរគុណហ្នឹងខ្ញុំគាត់បន្ថែមបន្តិចទៀតទេអឺការដឹងគុណហ្នឹងគឺថានៅក្នុងសហរដ្ឋអាមេរិកហ្នឹងគេប្រើពាក្យ Thank you ហ្នឹងវាគ្រប់កន្លែងប៉ុន្តែយូរយូរទៅវាទៅជាអូតូម៉ាទិកគេហៅថាវាវាទៅជាអូតូម៉ាទិកវាអត់មានអារម្មណ៍នៅខាងក្នុងខ្លួនយើងទេបាទតែធំនឹងមួយខ្វះខ្វះបើយើងនិយាយពាក្យ Thank you គឺថាសូមឲ្យអារម្មណ៍ខាងក្នុងហ្នឹងវាចេញមកជាមួយផងណាអាហ្នឹងបានផលតែបើគេនិយាយចិត្តតែ Thank you នៅតែខាងលើហ្នឹងគឺថាយើងអត់បានទៅផ្ដាល់ត្រូវបានផលទេវត្តធម៌មួយល្អទៅបាទៗល្អល្អល្អខ្ញុំទទួលស្គាល់មនុស្សហ្នឹងតែបើប្រសិនជាចេញពីបេះដូងទៀតរត់តែមានប្រសិនហ្នឹងឯងថោះហ្នឹងឯងខ្ញុំចង់និយាយណាដល់ចេញពីត្រេះបេះដូងហ្នឹងឯងហើយមួយចំណុចទៀតមុននឹងបញ្ចប់ចំណុចការដឹងគុណនេះខ្ញុំសូមសំណូមពរឲ្យអ្នកទាំងអស់គ្នាដែលអ្នកស្ដាប់ហ្នឹងក្នុងមួយថ្ងៃសូមរកពាក្យ Thank you ហ្នឹងឲ្យបាន3របស់ឬក៏ស្អីក៏ដោយឲ្យបាន3ដង3ចំណុចទៅឧបមាថាចំណៃឧបមាថាប្រទេសជាតិឧបមាថាប្រៃប្រក្សាឧបមាថាសូម្បីតែឆ្នាំដោះថ្មីយើងដែលរៀបនឹងដោះថ្មីហ្នឹងក៏យើងដឹងគុណដល់អ្នកផលិតករអីចឹងចម្រៀងដែលយើងស្ដាប់ហ្នឹងការធ្វើដូច្នេះធ្វើឲ្យយើងលូកដៃទៅពណ៌ត្រូវនៅធៀបសុភមង្គលដែលមាននៅក្នុងខ្លួនយើងនេះគឺថាធ្វើឲ្យជីវិតរបស់យើងហ្នឹងគឺថាប្រែដោយសារការដែលប្រើពាក្យដ៏ល្អហើយដែលបញ្ចូលអារម្មណ៍ទៅក្នុងនឹងថែមទៀតរឹតតែល្អបាទដូចថាដោយខ្ញុំបញ្ជាក់ដែរដោយថាកំពុងខ្ញុំកំពុងធ្វើទេគឺចំណាយនៅការដឹងគុណដល់ប្រទេសកំណើតកន្លែងកំណើតដល់កំណើតដល់បាទពួកខ្ញុំដែលបានចំណេះតាំងតិចតួចមួយសប្តាហ៍ថ្ងៃនេះគឺដោយសារប្រទេសជាតិនឹងផ្ដល់កំណត់ឲ្យឪពុកម្ដាយជីដូនជីតាឯនឹងបានដឹងគុណទៅប្រទេសជាតិវិញហ្នឹងក៏ធ្វើដែលមេរៀនសម្រាប់បងប្អូនស្រីជ្រាបថ្ងៃនេះបងប្អូនអ្នកស្ដាប់ជ្រាបជាងលោកគ្រូបច្ចេកទេសចូលមកពីខ្មែរខ្ញុំក៏មកពីខ្មែរដូចខ្ញុំដឹងគុណចំពោះតែជាមេត្តាគុំណាស់ហ្នឹងបើបាទផ្សាយស្ដាយស្រីធ្វើកិច្ចការហ្នឹងជូនមេត្តាគុំខ្លួនវិញហើយតែជាពិសេសកិច្ចការនេះខ្ញុំធ្វើពេញមួយជីវិតរបស់ខ្ញុំមកហើយពេញមួយជីវិតខ្ញុំមិន
ខ្ញុំបួសចេញពីវត្តកំពង់ឈូកឃុំកំពង់ឈូកស្រុកបណ្ដាខេត្តតាកែវហ្នឹងខ្ញុំបានរស់បានរៀនវាចេះដឹងតិចតួចមានពេលខ្ញុំទៅធ្វើប្រយោជន៍ដល់ស្រុកខ្ញុំហ្នឹងជីវិតជាអារាមជាសាលារៀនជាផ្លូវថ្នល់ជាស្រះទឹកឯកគ្រប់ក្នុងភូមិកំណើតស្រុកកំណើតខ្ញុំនៅបានខ្ញុំថាពេញមួយជីវិតខ្ញុំនឹងចុះដើម្បីបងប្អូនខ្ញុំមិនដែលប្រាថ្នាឲ្យបងប្អូនដឹងគុណខ្ញុំរៀបជ័យខ្ញុំអស់ធម្មតាផ្ដល់ទៅសេចក្ដីសុខជូនបងប្អូនជូនស្រុកកំណើតដែលផ្ដល់ឲ្យខ្ញុំមានចំណេះដឹងមានការងារឯកតួខ្ញុំទៅធ្វើតែប៉ុណ្ណឹងអានឹងរឿងផ្ទាល់ខ្លួនខ្ញុំនោះគឺខ្ញុំថាពេញមួយជីវិតបងប្អូនអ្នកស្រុកនោះក៏ស្ដាប់ខ្ញុំលើដឹងណាមិនមានប្រាប់ច្រើនទេព្រោះទោះបីជាបងប្អូនតែឆ្នាំទេដែលចូលប្រកាន់ខ្ញុំដោយការមិនយល់ដឹងមិនក៏ខ្ញុំនៅតែធ្វើរហូតដល់ចប់ហើយដល់ខ្ញុំក៏ចេញមកឆ្ងាយមកព្រោះវាបានមានឱកាសធ្វើអីទៀតប៉ុន្តែខ្ញុំដឹងគុណជាសកលទូទាំងប្រទេសវិញគឺខ្ញុំកំពុងតែធ្វើការតិចតួចរួមជាមួយលោកគ្រូរបស់ខ្ញុំពេលនេះចឹងនេះជាភាពសម្ដែងនៃការដឹងគុណហើយវាមានប្រសិទ្ធភាពវាមានសុភមង្គលយ៉ាងម៉េចចំពោះសង្វើរបស់ខ្ញុំនោះគឺខ្ញុំទទួលតែបានក្នុងអារម្មណ៍ក្នុងចិត្តរបស់ខ្ញុំជាក់ស្ដែងចឹងជាបទពិសោធន៍ជាក់ស្ដែងមិនមែនជារៀងត្រឹមតែទស្សនីយទេរហូតដល់ខ្ញុំបានទទួលពន្លឺនៃវិជ្ជាត្រាស់ដឹងសកលរបស់លោកគ្រូតែបងខ្ញុំអរគុណហើយមួយលោកកូនមួយប្អូននៃយោវធីនោះគាត់ផុសបងគ្រូមកហេនចេញមកខ្ញុំបានទៅនងមកខ្ញុំចេះតែស្រាវជ្រាវតាមដាក់ដំណើរមករហូតដល់ជួបគ្រូបានផលនៃការដឹងគុណនឹងរហូតសព្វថ្ងៃនឹងបាទបច្ចៈជួបបងប្អូនអ្នកស្រាវជ្រាវអ្នកស្ដាប់ហ្នឹងថាលោកគ្រូមានប្រសាសន៍ហើយបើសិនជាយើងមួយថ្ងៃហ្នឹងយើងនឹកការដឹងគុណនោះឲ្យបាន3ចំណុចស្អីក៏ដោយដល់បងប្អូនចលនបងប្អូនចូលចិត្តជាធម្មជាតិជាគ្រួសារជាឪពុកម្ដាយជារបស់ប្រើប្រាស់ជាមិត្តភក្តិឯកដាឲ្យទៅបងប្អូននឹកទៅបងប្អូននឹងការជាចិត្តលាយហៅថាមេត្តានិងការមេត្តាកើតមួយសេចក្តីល្អផ្សេងផ្សេងបញ្ញាសេសេកើតឡើងច្រើនណាស់ហើយជំនួយក្នុងការស្រាវជ្រាវជំនួយក្នុងការពិសោធន៍ជំនួយក្នុងការប្រតិបត្តិរបស់បងប្អូនឲ្យកាន់តែមានប្រសិទ្ធភាពក្នុងជីវិតរបស់បងប្អូនទៅទៀតកាន់តែបងប្អូនមានសន្តិភាពចិត្តនីចិត្តជាចិត្តមានសេរីភាពចិត្តមានសុភមង្គលហើយការបដិបត្តិការធ្វើអីហ្នឹងវាសមនឹងបំរងបងប្អូនយ៉ាងច្រើនហើយបងប្អូនទទួលផលអ្វីមួយហួសពីការស្មានហួសពីការរំពឹងទុកតែបងប្អូនធ្លាប់គិតមកបាទនឹងចូលរួមផ្នែកជំនាញមានសាស្ត្រតើបាទអរគុណបងប្អូនប្រិយមិត្តជាទីស្នាហានិងអ្នកលឹកខ្ញុំសូមស្លេះកិច្ចសន្ទនារវាងខ្ញុំនិងលោកលងកំលៀងត្រឹមនេះសិនកិច្ចសន្ទនាស្ដីអំពីស្ថានភាពនៃ consciousness មនុស្សនេះនឹងបន្តទៅភាពផ្សេងទៀតសូមលោកអ្នករងចាំស្ដាប់តទៅទៀតសូមអ្នកនឹងក្រុមញាតឆ្លងផុតពីអវិជ្ជាទៅមានវិជ្ជាត្រាស់ដឹងដល់ភ្លឺស្វាងឧត្តមសូមអ្នកនឹងក្រុមញាតឆ្លងផុតពីភ
ាពងងឹតក្នុងជីវិតទៅដល់ពន្លឺពុណ្ណរាយសុភមង្គលបរមសុខតរៀងទៅសូមអ្នកនឹងក្រុមញាតិឆ្លងផុតពីវាលវដ្តសង្សារការស្លាប់ការស្លាប់របស់មនុស្សជាតិនឹងឈានទៅដល់ជួបនឹងពិភពព្រះនិព្វានដែលជាទីរួចផុតទុក្ខទាំងពួងបើអ្នកមានបំណងចង់ស្ដាប់ឯកសារនានាអំពីវិជាត្រាស់ដឹងសកលសូមអ្នកចូលមកទំព័រ YouTube របស់ខ្ញុំផ្ទាល់ដោយប្រើពាក្យដោយប្រើឈ្មោះខ្ញុំសំណុំមកចាំជាអសលតាំង SAMNOM MAOCHAN សន្តិភាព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 ខ្ញុំមកចាំសំណុំសូមអរគុណនិងជម្រាបលាសាវតាសាវតាទី8